ានផតអីគេនោះកម្ពុជាតាមអូមកបងប្អូនមានត្រីរបស់បងប្អូនដែរហើយឥឡូវជួយលោកតោះជួយខ្ញុំមកជួយខ្ញុំទៅមិនអីអើខ្ញុំមិនដឹងខ្ញុំថាខ្ញុំថាណាគេឆ្លថាបោះ03ថាឲ្យជួយលើកបោះគាត់ខ្ញុំក៏ឃើញមិនស្ឹកទៅគាត់ខ្ញុំទៅថាមិនមែនហើយពេចតែគាត់មិនដឹងមែនគាត់ហើយដឹងហើយមិនយល់ហើយមិនខ្ញុំមិនទេតោះនេះវិញខ្ញុំមិនយល់ដល់មកនេះអ្នកថាមែនអានេះអ្នកបាយអត់តាំងញ៉ៃងួយថ្ងៃ